ឆាវភីបញ្ជាឲ្យលោកមកដាក់ទោសយើងហ៎ គឺខ្ញុំមកដាស់ទិសស្ដេចត្រាញ់ឲ្យបកក្រោយវិញ ស៊ឺម៉ាអ៊ីយើងមានទ័ពឆ្នើម100,000នាក់ក្រុងស៊ីឆាងមានទ័ពការពារតែជាង10000នាក់ប៉ុណ្ណោះឲ្យតែយើងចេញវិជានៅក្នុងពេលពីរថ្ងៃអាចវាយបបែកក្រុងភ្លាម តាមសេចក្តីក្លាហានរបស់លោកបើចង់វាយស៊ីឆាំមិនបាច់រងចាប់12ថ្ងៃទេតែកន្លះថ្ងៃគឺគ្រប់គ្រាន់ពេកទៅហើយឬមួយលោកស្មានថាលោកទទួលបានស៊ីឆាំអាចសម្រេចកិច្ចការធំមិនអាចទេឆាវយិននៅបាឆាស៊ីហួងនៅលោកយ៉ាងចាំងលីវនៅហើបៃនិងស៊ីឈូនៅបន្ទាយអំពីអ្វីត្បិតថាអ្នកប្រុសក្លាហានមែនប៉ុន្តែពួកគេឆ្លងកាត់សមរភូមិយូរឆ្នាំពួកគេដឹកនាំកងទ័ពតើលោកអាចឈ្នះអ្នកណាម្នាក់ក្នុងចំណោមពួកគេទេ?